រំសាយអស់ទុកកង្វល់ជាមួយនឹងបទចម្រៀងនិងការសម្ដែងសិល្បៈនានាដែលបំពេញសោតន្ត្រីអារម្មណ៍របស់លោកអ្នកពុំដែលលោះពេលពីបទចម្រៀងបាច់រំនឹងរហូតដល់ការសម្ដែងទម្រង់សិល្បៈផ្សេងផ្សេងយើងនាំមកជូនទស្សនិកជននៃការកំសាន្តគ្មានដែនកំណត់បែបខ្មែរប៉ិនប៉ិនជាមួយនឹងពិធីករអឹងរដ្ឋានិងពិធីការនីយកចិន្តាក្នុងកម្មវិធីមន្តស្នេហ៍សំនៀងផ្សាយផ្ទាល់រៀងរាល់ខែសៅរ៍វេលាម៉ោង 12:30 នាទីថ្ងៃត្រង់មានតែនៅ CTN តែមួយគុណសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធីនាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចធ្វើកម្លាំងបានអូដូសម្រាប់អ្នកគឺជាជើងឯក